័ត៌មានថ្មីៗប្រចាំថ្ងៃព្រឹត្តិការណ៍សំខាន់នៅក្នុងប្រទេសសេចក្តីរាយការណ៍ពីគ្រប់តំបន់គ្រោះថ្នាក់ចរាចរណ៍បទល្មើសផ្សេងៗដែលកើតមាននៅក្នុងសង្គមអំពីព័ត៌មានទាំងអស់នេះនឹងមានផ្សាយជូនជាសនាក្នុងកម្មវិធីពេលរំលឹកផ្សាយផ្ទាល់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រចាប់ពីម៉ោង6ដល់ម៉ោង7:30នាទីព្រឹកនៅលើកញ្ចក់ទូរទស្សន៍បាយ័នព័ត៌មាន